ដែលស្ថិតនៅក្នុងឃុំអូដាលើនិងភ្នំ 82នៅក្នុងស្រុកកំរៀងកំពង់ត្រើឈ្មោះជីកកាយយកក្រោមអលេះអភិវឌ្ឍភ្លើង ដីភ្នំ 82 ដែលស្ថិតនៅក្នុងឃុំអូដាលើនៃស្រុកកំរៀងខេត្តបាត់ដំបង ពេលនេះកំពុងត្រូវបានក្រុមឈ្មួញជីកកាយយកអាចដីលក់យ៉ាងអនាធិបតេយ្យក្រោមលេខអភិវឌ្ឍផ្លូវនៅក្នុងឃុំចាប់បាយយងតាមប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានបានឲ្យដឹងថាជារៀងរាល់ថ្ងៃគេសង្កេតឃើញសកម្មភាពជីកកាយយកអាចដីនិងដឹកលក់តាមភូមិយ៉ាងអនាធិបតេយ្យសកម្មភាពនេះបានបង្កឲ្យផ្លូវខូចជាច្រើនខ្សែដែលគេមិនដែលឃើញខាងក្រុមហ៊ុនរបស់ឈ្មួញទាំងនោះមកជួចជុលសងវិញនៅឡើយ ដោយឡែកលោកពេជ្ររំមេឃុំអូដាលើបានថ្លែងថាគ្រឿងចាក់ដែលកំពុងជីកកាយយកអាចជើងភ្នំ82នោះគឺជាការជីកកាយយកអាចដីយកទៅធ្វើផ្លូវអភិវឌ្ឍក្នុងឃុំដោយមិនបានយកទៅលក់ដោយការចាប់ប្រកាន់របស់ប្រជាពលរដ្ឋនោះទេលោកជាសភាអភិបាលស្រុកកំរៀង ANN មិនអាចសុំការបំភ្លឺបានទេដោយសារតែទរស័ព្ទរបស់លោកមិនអាចទំនាក់ទំនងបានចំណែកលោកអៀនមៀប្រធានមន្ត្រីរាយនឹងធម្មពលខេត្តបាត់ដំបងបានថ្លែងថា ពាក់ព័ន្ធទៅនឹងការជីកកកាយដីភ្នំ82ស្ថិតនៅក្នុងស្រុកកំរៀងនោះខាងស្រុកមិនបានរាយការណ៍មកលោកនោះទេដូច្នេះចាំលោកចាប់កម្លាំងឲ្យចុះទៅមើលសិន